I love the way my body's moving to the beat. I love the way you're slowly getting close to me. I love the way my body's moving to the beat. ចាប់ពីខែសីហារហូតដល់ខែវិច្ឆិកាគឺជាកំឡុងពេលមួយដែលទូរស័ព្ទទំនើបបានបង្ហាញខ្លួនជាច្រើនហូហែហើយចាប់តាំងពីពាក់កណ្ដាលខែសីហាមកគឺខ្ញុំបានចាប់ការទូរស័ព្ទមួយគឺមានឈ្មោះថា Tecno CAMON 20 Proគឺជាទូរស័ព្ទកម្រិតថវិកាមួយរបស់ក្រុមហ៊ុន Tecno Mobile ទូរស័ព្ទនេះគឺជាទូរស័ព្ទដែលទទួលបានអាវើតនៅក្នុងការរចនាល្អជាទូរស័ព្ទដែលមានអេក្រង់ល្អថាមពលថ្មធំហើយជាមួយនឹងកម្លាំងរត់ដ៏ល្អហើយក្រៅពីនេះគឺវាបំពាក់ជាមួយនឹងកាមេរ៉ា AI ផងដែរក្នុងតម្លៃ219ដុល្លារខ្ញុំគិតថាតម្លៃនេះគឺជាតម្លៃដែលល្អមែនទែនសម្រាប់ទូរស័ព្ទដែលទទួលបានអាវុធនៅក្នុងការរចនាហើយជាមួយនឹងមុខងារល្អល្អចំណុចទី1ដែលយើងនឹងជជែកគ្នាគឺរចនាបថទូរស័ព្ទនេះគឺទទួលបានអាវុធផ្នែកការរចនាសម្បកខាងក្រៅដែលមានឈ្មោះថា Music Award ឆ្នាំ2023វាគឺជាចំណុចទាក់ទាញមែនទែនហើយសម្រាប់ខ្ញុំគឺអាការរចនាបត់ថ្មីសាឡាងដែលមានពីរពណ៌ដែលមានពណ៌ខ្មៅហើយជាមួយនឹងពណ៌ខៀវនេះធ្វើឲ្យខ្ញុំពេញចិត្តផ្នែករូបរាងខាងក្រៅមែនទែនការរចនាបត់រាងគ្រីស្តាល់ដូចត្បូងពេជ្រហើយចាំងផ្លាតជាមួយនឹងពន្លឺប្លែកមែនទែនដែលស័ក្តិសមជាមួយនឹងការទទួលបានអាវុធមួយនេះខ្ញុំចូលចិត្តការរចនាបត់ខាងក្រៅរបស់ទូរស័ព្ទមួយគ្រឿងនេះបើយើងក៏លើកមើលជុំវិញនៃទូរស័ព្ទដែលមានរាងជ្រុងមួយនេះយើងនៅតែទទួលបាន USB Type C រុនដោតកាសដែលមានភ្ជាប់ជាមួយកាសក្នុងប្រអប់តែម្ដងខ្ញុំចូលចិត្តការវេចខ្ចប់និងការដាក់បញ្ចូលទាំងកាសហើយជាមួយនឹងឆ្នាំងសាកគ្រប់បែបសពយ៉ាងជាមួយនឹងស្រោមការពារទៀតខ្ញុំគិតថានេះគឺទិញមកកញ្ចប់គឺបានមកស្រាប់តែម្ដងបើយើងនិយាយអំពីអេក្រង់គឺអែមមែនទែនជាមួយនឹង AMOLED 120 Hz AMOLED 120 Hz អេក្រង់ AMOLED ដូចអ្នកទាំងអស់គ្នាដឹងហើយគឺជាអេក្រង់ដែលអាចទទួលបានពន្លឺល្អច្បាស់ក្នុងការមើលហើយវារអិលជាមួយនឹង120 Hz ទៀតនិយាយទៅគឺអែមមែនទែនដែលវាលាតជាមួយនឹងទំហំអេក្រង់ 6.67 អ៊ីងធំមែនទែនហើយសល់គែមទូចមែនទែនដូចខ្ញុំបានបញ្ជាក់អញ្ចឹងក្នុងការមើលរឿងអូ Facebook ឬការលេងហ្គេមមួយចំនួនគឺរអិលមែនទែនហើយវាអាចដាប់ជាមួយនឹងកម្មវិធីមួយចំនួនអូតូស្វ័យប្រវត្តិដើម្បីជួយសម្រួលនៅក្នុងការសន្សំថ្មរបស់អស់លោកអ្នកតោះឥឡូវយើងមកជជែកជាមួយនឹងកាមេរ៉ាម្ដងទូរស័ព្ទដៃនេះគឺមានកាមេរ៉ាគោល64 megapixel ដែលបំពាក់ជាមួយនឹង AI cam មានន័យថាវាបានភ្ជាប់ជាមួយនឹងមុខងារ AI នៅក្នុងទូរស័ព្ទផ្ទាល់តែម្ដងវាមាន megapixel សម្រាប់ថត macro ដែរហើយកាមេរ៉ាមុខមានទំហំ32 megapixel ដែលមានភ្ជាប់ជាមួយនឹង flash នៅខាងមុខស្រាប់មុខងារកាមេរ៉ានេះគឺបំពាក់នៅមុខងារជាច្រើនហោហែមិនត្រឹមតែ AI cam ទេមាន beautiful mode ជាមួយនឹង AR ហើយនៅមុខងារជាច្រើនផ្សេងទៀតជាពិសេសគឺខ្ញុំចូលចិត្ត night mode នៅក្នុងកាមេរ៉ានេះតែម្ដងអ្នកទាំងអស់គ្នាអាចទៅសាកល្បងជាមួយនឹងគុណភាពដែលខ្ញុំបានប្រើកាមេរ៉ាទាំងអស់នៅមុខងារទាំងអបាល់ម៉ាននៅក្នុងកាមេរ៉ានេះជាមួយនឹង footage របស់ខ្ញុំ I love the way my body's moving to the beatI love the way you're slowly getting close to me. I love the way my body's moving to the beat. I love the way you're slowly getting close to me. នេះគឺជាគុណភាពសំឡេងដែលចេញពី dual camera ចេញពី camera ដែលយើងយកខាងមុខហ្នឹងហើយជាមួយខាងក្រោយបើយើងនិយាយអំពីទំហំផ្ទុកមិនបាច់បារម្ភទេវាមាន RAM 8GB បូកជាមួយនឹងទំហំផ្ទុក256ហើយអា RAM 8GB ហ្នឹងវាអាច extend ជាមួយនឹង software បូក 8GB ទៀតអញ្ចឹងការលេង game និងការរត់កម្មវិធីមួយចំនួនអស់បារម្ភហើយអ្នកទាំងអស់នេះអាចលេង game ធន់មួយជុំឬក៏វាអាច load ជាមួយនឹង game ធំមួយចំនួនដែរដែលវា adapt ជាមួយនឹង hardware របស់ទូរស័ព្ទដៃមួយនេះពិសេសនោះគឺវាមានថាមពលថ្មដូចអ្នកទាំងអស់គ្នាដឹងហើយទូរស័ព្ទមធ្យមគឺថាមពលល្អមែនទែនជាមួយនឹងកម្លាំងសាក33វ៉ាត់ខ្ញុំស្ទើរតែកាន់2ថ្ងៃដោយអត់ហត់ហើយអូស Telegram លេងហ្គេមបើក Facebook បើក YouTube មើលរឿងហោហែគឺវានៅតែអាចរត់បានមួយថ្ងៃពេញឬក៏ហៀរទៅដល់មួយថ្ងៃកន្លះទៀតខ្ញុំគិតថាវាជាទូរស័ព្ទមួយដែលអាចជួយសម្រួលអ្នកទាំងអស់គ្នានៅក្នុងការប្រើប្រាស់ការងារប្រចាំថ្ងៃអូបណ្ដាញសង្គមនឹងលេងហ្គេមកម្រិតមធ្យមជាពិសេសគឺអាចឲ្យអ្នកទាំងអស់គ្នាថតរូបបានល្អទៀត